ចាប់ទស្សនិកជនជាទីគោរពពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19នៅក្នុងប្រទេសសមាជិកអាស៊ានដោយគិតត្រឹមវេលាម៉ោង 8ព្រឹកថ្ងៃទី 30 ខែកក្កដាឆ្នាំ 2021 ចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេស ឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺកូវីដ-19ច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងប្រទេសសមាជិកអាស៊ានគឺត្រឹមថ្ងៃទី 30 ខែកក្កដាឆ្នាំ 2021 ឥណ្ឌូនេស៊ីមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 3,352នាក់ នឹងមានអ្នកស្លាប់ចំនួន 92,587នាក់ហ្វីលីពីនមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 1,005,287នាក់ម៉ាឡេស៊ីមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 1,785នាក់ ប្រទេសថៃមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 5,601នាក់និងមានអ្នកស្លាប់ចំនួន 4,562នាក់ប្រទេសមីយ៉ាន់ម៉ាមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 2,89,343នាក់និងមានអ្នកស្លាប់ចំនួន 8,550នាក់ ប្រទេសវៀតណាមមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 1,213នាក់និងមានអ្នកស្លាប់ចំនួន 862នាក់ប្រទេសកម្ពុជាមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 75,915នាក់ សិង្ហបុរីមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 64,722នាក់និងមានអ្នកស្លាប់ចំនួន 37នាក់ ប្រទេសឡាវមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 5,675នាក់និងមានអ្នកស្លាប់ចំនួន 6នាក់ប្រទេសប្រ៊ុយណេមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន 333នាក់និងមានអ្នកស្លាប់ចំនួន 3នាក់ កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park កម្រងThe Natural ស្រស់ស្រឡះធម្មជាតិ